ជំរាបសួរថ្ងៃនេះនាងខ្ញុំមានបង្គាខ្ទិះឆ្ងាញ់ពិសេសមកជូនបងប្អូនទៀតហើយណាចាសម្រាប់មុខម្ហូបនេះយើងអាចញ៉ាំជាមួយបាយក៏បានញ៉ាំជាមួយនំប៉័ងក៏បានដែរណាបងប្អូនគឺមានរសជាតិឆ្ងាញ់មែនតើណាជាពិសេសណាគឺមាននៅវិធីចម្អិនងាយស្រួលហើយលឿនរហ័សទៀតផងសូមអញ្ជើញទស្សនាវិធីចម្អិនណាជាមួយនាងខ្ញុំទាំងអស់គ្នាណាប៉ុន្តែកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាបងប្អូនណានឹងបានទស្សនានៅមុខម្ហូបថ្មីរបស់នាងខ្ញុំជាមួយនឹងវិធីធ្វើងាយលឿនរហ័សសម្រាប់គ្រួសាររបស់យើងទៀតផងណាចាសម្រាប់គ្រឿងផ្សំវិញណាថ្ងៃនេះគឺនាងខ្ញុំមានបង្គាចំនួនកន្លះគីឡូក្រាមចាហើយបន្ថែមជាមួយនឹងគ្រឿងផ្សំដែលមានអត្ថប្រយោជន៍យ៉ាងខ្លាំងសម្រាប់សុខភាពរបស់យើងណាមានដូចជាគល់ស្លឹកគ្រៃម្ទេសខ្ទឹមសខ្ទឹមក្រហមចាជាមួយល្មៀតរំដេងនិងស្លឹកក្រូចសើចទៀតផងណាគ្រឿងផ្សំផ្សេងទៀតមានដូចជាអំបិលខ្នុរស្ករសទឹកត្រីចាជាមួយនឹងម្ទេសឆ្អើរបងប្អូនចាជាមួយនឹងកាពិចាបន្ថែមជាមួយនឹងស្លឹកក្រូចសើចចាហើយនេះខ្ញុំបន្ថែមជាមួយនឹងម្ទេសម៉ាឡេចាហើយឈ្ងុយឆ្ងាញ់ជាមួយនឹងខ្ទិះដូងបងប្អូនថ្ងៃនេះនាងខ្ញុំប្រើខ្ទិះដូងកំប៉ុងចាជាពិសេសនោះគឺនាងខ្ញុំមានជាមួយនឹងនំប៉័ងចាសម្រាប់ញ៉ាំជាមួយនឹងបង្គាខ្ទិះរបស់យើងទៀតផងណាជាដំបូងគឺយើងចាប់ផ្ដើមហាន់នៅគល់ស្លឹកគ្រៃស្ដើងចាជាមួយនឹងគ្រឿងផ្សំផ្សេងទៀតណាចាសម្រាប់គ្រឿងផ្សំដែលយើងបានហាន់រួចហើយនេះគឺនាងខ្ញុំយកទៅក្រឡុកជាមួយនឹងម្ទេសឆ្អើរដែលបានត្រាំទឹករួចហើយយកគ្រាប់ចេញឲ្យអស់ណាបងប្អូនដើម្បីកុំឲ្យហឹរណាបន្ទាប់មកគឺនាងខ្ញុំយកស្លឹកក្រូចសើចនេះយើងយកទ្រនុងកណ្ដាលចេញណាបងប្អូនចារួចហើយគឺយើងយកស្លឹកក្រូចសើចរបស់យើងនេះណាមកហាន់ជាសរសៃឆ្មាលចាបន្ទាប់មកគឺនាងខ្ញុំហាន់ជាមួយនឹងម្ទេសម៉ាឡេនេះបងប្អូនជាសរសៃដូចគ្នាណាបន្ទាប់មកគឺនាងខ្ញុំចាប់ផ្ដើមសម្អាតបង្គាវិញម្ដងបងប្អូនចាបង្គានេះគឺជួយកាត់បន្ថយហានិភ័យនៃជំងឺមហារីកចាកាត់បន្ថយហានិភ័យនៃជំងឺដាច់សរសៃឈាមក្នុងខួរក្បាលនិងជំងឺគាំងបេះដូងបងប្អូនចាហើយជាពិសេសគឺធ្វើឲ្យឆ្អឹងរបស់យើងនឹងគឺរឹងមាំហើយមានសុខភាពល្អទៀតផងចាជួយបង្កើនមុខងារក្រពេញទីរ៉ូអ៊ីតចាហើយបង្កើននៅបរិមាណកោសិកាឈាមក្រហមបងប្អូនទទួលទានបង្គាគឺជួយពង្រឹងដល់សុខភាពខួរក្បាលនិងបេះដូងចាដោយសារតែអាហាររូបត្ថម្ភរបស់បង្គានឹងគឺមាននៅអូមេហ្គា3ចារៀបចំសាច់និងគ្រឿងផ្សំរួចរាល់ហើយគឺនាងខ្ញុំដាក់ខ្ទះហើយយើងដាក់ប្រេងឆាក្តៅចាបន្ទាប់មកគឺយើងដាក់គ្រឿងផ្សំដែលយើងបានក្រឡុករួចហើយបងប្អូនមករួចហើយចូលឆាឲ្យឈ្ងុយសម្រាប់គ្រឿងផ្សំគល់ស្លឹកគ្រៃគឺនាងខ្ញុំក្រឡុកជាមួយនឹងម្ទេសឆ្អើរបងប្អូនទៅធ្វើឲ្យពណ៌របស់យើងនឹងគឺក្រហមល្អបែបនេះចាសម្រាប់គ្រឿងផ្សំនេះបងប្អូនអាចក្រឡុកឬក៏បុកផ្សេងក៏បានហើយយើងចិញ្ច្រាំម្ទេសឆ្អើរហ្នឹងផ្សេងគ្នាក៏បានដែរចាបន្ទាប់ពីឆាគ្រឿងរបស់យើងឡើងឈ្ងុយហើយគឺនាងខ្ញុំបន្ថែមជាមួយនឹងកាពិពាក់កណ្ដាលត្រពាកបាយបងប្អូនឆាជាមួយគ្រឿងផ្សំរបស់យើងឲ្យឡើងឈ្ងុយម្ដងទៀតណាចាបន្ទាប់មកគឺនាងខ្ញុំបន្ថែមជាមួយនឹងខ្ទិះដូងនេះបងប្អូនចាប្រហែលជាកន្លះកូនចានចង្កឹះចាសម្រាប់ខ្ទិះថ្ងៃនេះដែរគឺនាងខ្ញុំប្រើខ្ទិះដូងកំប៉ុងបងប្អូនចារួចហើយបន្ថែមអំបិលខ្នុរចំនួនកន្លះស្លាបព្រាបាយស្ករស1ស្លាបព្រាបាយបងប្អូន ច
ចារួចហើយគឺយើងបន្ថែមទឹកបន្តិចណាចាចាបន្ទាប់មកគឺយើងបន្ថែមជាមួយនឹងបង្គាចូលបងប្អូនចានៅពេលដែលយើងដាក់បង្គាចូលគឺយើងត្រូវបន្ថយភ្លើងបងប្អូនដើម្បីកុំឲ្យខ្លោចចាព្រោះសាច់បង្គាគឺឆាប់ឆ្អិនណាបងប្អូនចាឥឡូវនេះបង្គាខ្ទិះរបស់នាងខ្ញុំគឺឆ្អិនហើយណាបងប្អូនចាបន្ថែមជាមួយនឹងស្លឹកក្រូចសើចដែលយើងបានហាន់រួចហើយនេះចាជាមួយនឹងម្ទេសម៉ាឡេចូលគឺជាការស្រេចតែម្ដងបងប្អូនចាបន្ទាប់មកគឺនាងខ្ញុំដាក់ខ្ទះឲ្យក្តៅបងប្អូនរួចហើយគឺយើងចាក់ខ្ទិះដូងដែលនៅសល់ហ្នឹងចូលចាចាហើយបន្ថែមម្សៅឆាចំនួនកន្លះស្លាបព្រាបាយបងប្អូនជាមួយទឹកបន្តិចមកចាគឺយើងឆាឲ្យរាងខាប់បន្តិចបងប្អូនគឺជាការស្រេចតែម្ដងចាតោះបងប្អូនមកញ៉ាំបង្គាខ្ទិះជាមួយនាងខ្ញុំណាចាមកម្ហូបមួយនេះពិតជាចម្អិនលឿនរហ័សហើយមានរសជាតិឆ្ងាញ់ណាបងប្អូនអាចសាកល្បងចម្អិនញ៉ាំជួបជុំគ្រួសារបានណាជាពិសេសនៅពេលដែលយើងបន្ថែមជាមួយនឹងខ្ទិះចូលទៀតបងប្អូនគឺរឹតតែធ្វើឲ្យបង្គារបស់យើងមានរសជាតិឈ្ងុយឆ្ងាញ់មែនតើណាចារួចហើយគឺយើងបន្ថែមជាមួយនឹងស្លឹកក្រូចសើចជាមួយនឹងម្ទេសឲ្យកាន់តែឈ្ងុយឆ្ងាញ់ណាចាហើយថ្ងៃនេះដែរគឺនាងខ្ញុំធ្វើបង្គាខ្ទិះនេះសម្រាប់ញ៉ាំជាមួយនំប៉័ងណាចាបងប្អូនធានាថាឆ្ងាញ់ជាប់ចិត្តតែម្ដងណាចាហើយប្រសិនបើមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាចាហើយបើពេញចិត្តនៅវីដេអូរបស់នាងខ្ញុំកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាអរគុណ